ានខ្ទឹមសខ្ទឹមក្រហមស្លឹកខ្ទឹមសណ្តែកដីឆ្អិនមន្តមងដាក់ខ្ទឹមសបុកចូលតបបុកខ្ទឹមសរួចដាក់សណ្តែកដីចូលបុកជាមួយនឹងខ្ទឹមសបន្តពីបុកសណ្តែកដីជាមួយនឹងខ្ទឹមសមួយល្មមរួចដួសទុកមួយឡែកចាំបន្តមកចាប់ផ្ដើមដាក់អំពិលទុំមួយដុំទូតស្ករពាងមួយស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេប៊ីចេងមួយចុងស្លាបព្រាកាហ្វេទឹកត្រីចំនួន2ស្លាបព្រាបាយអំបិលសុទ្ធខ្នងចំនួន1ស្លាបព្រាកាហ្វេហើយដាក់ពោះក្នុងកូនចានកូរចូលគ្នាឲ្យគ្រឿងផ្សំទាំងអស់រលាយចូលសុខគ្នាល្អចាំបន្តមកចាប់ផ្ដើមដាក់ខ្ទឹមក្រហមដាក់សណ្ដែកដីមុខជាមួយនឹងខ្ទឹមសចូលដាក់សណ្ដែកខ្ទឹមចូលចាតមកកូរវាសុខលក់មើលមុំហើយជាការស្រេច